មានលុយធីបឲ្យស្រី ដល់ពេលទៅដល់ផ្ទះហើយ ទិដ្ឋភាពទៅលើភ្នំ1500 បាទបើយើងមកពីកណោះគិតថាមករស់នៅនេះយើងគិតថាយើងរស់នៅអត់កើតទេមែនទេបាទមើលទៅដូចថាកដេះកដោយកដោកដែងបបាបើនៅប្រកួតអត់ទេបាទ ហាងចិនមែនណា សបាយកើបលុយណាស់បាទនៅនេះ កាស៊ីណូទៀតអាមែន អ្នក នេះ ត្រូវមុខគឺកើបលុយស្រួលណាស់បាទ លុយមកគេវើយ បាទអញ្ចឹងមកដល់ខាងមុខនេះមានផ្លូវបែកមួយដែរគឺផ្លូវហ្នឹងក៏ទៅកោះកុងដូចគ្នាដែរប៉ុន្តែពិបាកផ្លូវពិបាកណាស់ដោយសារគេធ្វើខាងនោះមួយនេះគេអត់ទាន់ទៅនេះទេទៅបានតែ68គីឡូទេឃើញទេតែពិបាកបាទនេះទៅថ្មដាធំបាទហ្នឹងប៉ុណ្ណោះចូលទៅក្នុងជ្រៅណាបាទបាទអញ្ចឹងអានេះយើងទៅព្រំដែននោះកាស៊ីណូខ្ញុំនៅខាងមុខណាចូលលេងអត់ទេបាទ ចូលសោកស ចូល ណា ទៀតបាទបាយទឹកបាច់ទៀតទេបាទអញ្ចឹងខាងឆ្វេងដៃនេះគឺក្រាស់តាំងបងធัวខ្ញុំបាទពីមុនប៉ាប៉ាឥឡូវដាក់ដូរហើយបាទដាក់អឺ ผมទៀត CE បាទអឺនោះទុំទុំជានៅក្នុងនេះណាបាទតែតែ មកទៅនៅលើនេះអស់ទាស់ រិចទៅរិចទៅហើយបាទអញ្ចឹងដល់ពេលឡើងមកលើនេះនឹកទៅខាងដាឡាត់វិញហ៎បាទពេលឡើងភ្នំចុះហើយកាស៊ីណូនេះកាលមុន វាកាលឡើងទៅមានមកចេញចូលបានទេបាទចេញចូលបានតែបរទេសទេមានតែចិនសុទ្ធបាទឥឡូវនេះយើងមកដល់ហើយបាទព្រំដែនខ្មែរសៀម អូយអូ បាទជ្រាបប៉ុណ្ណឹងបាទហ្នឹង ដល់ ដល់បរោះនេះដីខ្មែរយើងចូលទៅក្នុងផុតដើមឈើនោះឆ្ងាយបានដល់បាទ ដំណើរទេសចរពេលនេះចំណេញដល់ព្រំដែនអស់ទាស់ព្រំដែនណាមិនដឹកស្មានដល់ថាមិនសោះ ចាអង្គពូមីងកំទាត់អាចចុះខ្ញុំទៅសម្រួលតិចទៅ គំរូគេចូលសុំគេចូលមកដល់ព្រំដែនថ្លៃហើយនៅលើភ្នំ1500នេះ ជីឡាដើរមើលព្រំដែនអញ្ចឹង ព្រំដែន ឲ្យដឹង ដល់ថាព្រំដែននេះណាលើភ្នំនោះវាមានអញ្ចឹងមកលើកមកដល់ផងនោះមានដល់ណា កាសកាស ឱកាសស្រួលដឹងហ៎ ឲ្យដឹង អេគេឲ្យចូលទៅស្រួល ដល់បងសែនណាថាស្រួលនេះ ស្រាប់ស្រាប់លេខព្រំដែនមកដល់ដើរផ្ទះទៅមិន ហេ អូខេចា ក៏ ចា បាន អង្គពូមីងសូមអញ្ជើញចា ព្រំដែនស្អីគេដាក់ស្អីព្រំដែនចំផ្លូវ56វិញព្រំដែនផ្លូវ ចាចា ទៅមកទៅ តាចូលទៅមើលព្រំដែននេះតា